តើរបបចិញ្ចឹមគោអាចផ្លាយជាអ្នកមានដែរឬទេបាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតបាទថ្ងៃនេះគឺខ្ញុំមានទេពតបមួយដើម្បីយោមកចែករំលែកជូនបងប្អូនបាទជុំវិញ្ញាការចិញ្ចឹមគោប្រធានតបថ្ងៃនេះគឺខ្ញុំនឹងនិយាយអំពីតើបងប្អូនចិញ្ចឹមគោតើអាចមានវិសនាខ្ល้ายជាអ្នកមានដែរទេ បាទតទៅនឹងអធិប្បាយបទនេះគឺជាជាពិសេសសម្រាប់បងប្អូនអ្នកដែលឆ្ល langchain ការចិញ្ចឹមកូនទាំងអស់គ្នាបាទហើយបងប្អូនធ្លាប់មានដែលកើតទេថាថ្ងៃក្រោយយើងអាចខ្លាចជាអ្នកមានដោយគេដែលឬអត់ព្រោះថាអ្នកមានមួយចំនួនភ័យច្រើនគឺគេធ្វើការបាទគេរោស៊ីបាទគឺគេបើកក្រុមហ៊ុនអីជាដើមឬក៏គេលក់អចលនាទ្របបាទតេតទូនឹងលក់ផលិតផលអីមួយដែលគេលក់ទៅវាផ្ទុះបាទគេអាចខ្លាចជាអ្នកមាន អឺត្រឹមតែរយៈពេល4 5ឆ្នាំបាទតែបើយើងអ្នកចាំគូតើយើងអាចមានវាសនាដូចគេដែរទេអឺបងប្អូនអាចឆ្លើយបានទេបាទតែសម្រាប់ខ្ញុំខ្ញុំគិតថាយើងអាចមានឱកាសបាទដូចគេដូចអីដែរត្រង់ថាគូក៏ជាការធ្វើវិនិយោគមួយដែរបាទវាអត់ខុសពីគេដែលធ្វើការអត់ខុសពីអ្នកគេរស់ស៊ីទេបាទគូ ដូចជាយើងរស់ស៊ីមួយផ្នែកដែរតែប៉ុន្តែគ្រាន់តែយើងរស់ស៊ីជាមួយនឹងសัตว์គោប៉ុណ្ណឹងឯងប៉ុន្តែបើគេរស់ស៊ីមួយក្រុមហ៊ុនជាមួយអ្នកចំនួនអីអានឹងជារឿងរបស់គេផ្សេងប៉ុន្តែការចិញ្ចឹមគោយើងគិតទៅគឺវាដូចជាការរស់ស៊ីមួយដែរគឺជាការបដាក់ទុនហើយយើងប្រើពេលវេលាបាទប្រើពេលវេលាទៅដល់ពេលដែលគោយើងកាត់កូនដល់ពេលយកគោយើងធ្លាក់កូនដល់ពេលយើងកើនគោច្រើនទៅបាទគឺបងប្អូនអាចបើកជា អឺស្មើនឹងខាងរោងចក្រមួយបាទរោងចក្រផលិតកូនកោបាទនេះហៅជាអឺកំណត់របស់ខ្ញុំគឺថាការចំកោបាទគឺបងប្អូនប្រកាសជាអាចនឹងមានវាសនាទៅជាអ្នកមានឲ្យតែបងប្អូនកុំបោះបងការឆ្លាញ់បាទកុំបោះបងក្តីសម័យដែលបងប្អូនគិតថាអឺបងប្អូននឹងចង់ខ្លាយទៅជាអីមួយបាទបើយើងអ្នកចំកោគឺយើងចង់ខ្លាយជាមិនចាស់ក�ឋានចំកោមួយដល់ធំបាទ បាទនេះគឺជាក្តីសម័យរបស់យើងម្នាក់ម្នាក់ដែលយើងចង់ចាំកូអញ្ចឹងបងប្អូនគិតថាបងប្អូនធ្វើបានទេបាទធ្វើជាម្ចាស់កក្តានចាំកូបានទេបាទហើយបងប្អូនបានត្រៀមខ្លួនហើយឬនៅក្នុងការអឺដើរដល់ចំណុចមួយហ្នឹងអឺខ្ញុំគិតថាបងប្អូនប្រហែលជាបងប្អូនខ្លះគាត់គិតຕົកស្រេចហើយបាទគិតស្រេចហើយថាគាត់នឹងដើរពីណាទៅណាហើយគាត់នឹងធ្វើអីហើយគាត់នឹងចាប់ផ្ដើមពីណាទៅណា តែបងប្អូនខ្លះគាត់គាត់អត់តន់ដឹងទេបាទអត់តន់ដឹងពីគោម្ណងអីអត់តន់ដឹងថាខ្លួនឯងកំពុងតែធ្វើហ្នឹងត្រូវឬមិនត្រូវទេបាទបងប្អូនខ្លះគាត់គាត់ថាសាក់ចំសិនទៅបាទចំចំចំសិនទៅបាទហើយពេលនេះគាត់អត់តន់ច្បាស់លាស់ថាគាត់ឆ្លាញ់ចំគោឬអត់អីឬអត់ទេបាទប៉ុន្តែគឺបងប្អូនគួរតែសាក់លបងមើលខ្លួនឯងថា បងប្អូនចាំកូតើគឺបងប្អូនមានអារម្មណ៍ថាបងប្អូនស្រឡាញ់កូឬក៏បងប្អូនមានអារម្មណ៍ថាធុញធប់ជាមួយនឹងរបងចាំកូបើសិនជាបងប្អូនមានអារម្មណ៍ថាធុញធប់មានអារម្មណ៍ថាមិនសុខចិត្តនៅពេលដែលដើរគៀវកូឬក៏នៅពេលដែលជិះស្ម ਾਈ កូស៊ីបាទឬក៏កំពុងតែកើបអាចកូបាទបងប្អូនគឺមិនសាកសមនឹងចាំកូទេតែសម្រាប់បងប្អូនអ្នកដែលធ្វើទៅសុខចិត្តបាទធ្វើទៅមានអារម្មណ៍ថាអឺមិន stress បាទអានេះហើយជា ចំណងចំណោជិតរបស់យើងហើយយើងកូតៃបន្តទៅមុខទៀតបាទព្រោះថាផ្លើដើគឺនៅវិញឆ្ងាយណាស់ដែលកំពុងតែរោងចំយើងព្រោះថារបរចំគោនេះបាទគឺយើងសម័យទៅខឹងងុកបាទយើងបើកបិទភ្នែកសំងៃឲ្យឆ្ងាយបាទតេតតងទៅនឹងការហូបចុកបាទការផលិតគុនគោបាទផលិតសាច់គោគឺតម្រូវការធំមែនទែនព្រោះថាមនុស្សយើងម្នាក់ណាដែលមិនហូបសាច់គោបាទម្នាក់ណាដែលមិនហូបសាច់ យើងអាចហូបសាច់គោដោយអត់បន្លែបានប៉ុន្តែបើយើងហូបបន្លែអត់អត់មានសាច់សាច់គោឬក៏សាច់ជ្រូកសាច់មាន់អីគឺយើងពិបាកបងពិបាកហ្នឹងបងប្អូនបាទគឺយើងពិបាកណាស់ពិបាកអត់អាចហូបបានច្រើនទេសម្រាប់តអ្នកដែលគេចង់សម្រោអីអាហ្នឹងអត់ដឹងទេណាតែបើសម្រាប់យើងជាធម្មតាគឺយើងតែងតែទម្រូវការសាច់ហ្នឹងគឺខ្ពស់មែនទែនអញ្ចឹង អត់ថាណាអនាគតបាទគឺយើងគិតថាតម្រូវការសាច់គោនៅប្រទេសកម្ពុជាគឺយើងធំបាទធំហើយយើងគិតថាទីផ្សារក៏វាអាចនឹងល្អជាងមុនព្រោះថារដ្ឋាភិបាលយើងរាល់ថ្ងៃគឺគាត់កំពុងតែមកមានញ៉ឹកតកតោងទៅនឹងតម្លៃទីផ្សារហ្នឹងគឺគាត់ព្យាយាមសម្រួលយើងឲ្យបានច្រើនបាទប៉ុន្តែគាត់ថាពេលខ្លះគាត់មិនអាចធ្វើល្អភ្លាមភ្លាមទេបងប្អូនណាអញ្ចឹងយើងរង់ចាំពេលវេលាទៅមុខទៀតប៉ុន្តែបើសិនជាយើងចាំតម្លៃគោ ការល្អហើយយើងចាប់ផ្ដើមចំគឺវារៀងយឺតពេលបន្តិចហ្នឹងបងប្អូនណាប៉ុន្តែអ្វីដែលល្អគឺបងប្អូនចាប់ផ្ដើមពីឆ្នាំនេះតទៅបាទគឺរឿងល្អបំផុតបាទយើងចាប់ផ្ដើមសមទៅសមគោមិនតិចម្ដងតិចម្ដងតទៅដើម្បីសម្រាប់ផែនការទៅថ្ងៃអនាគតបាទហើយចំណុចមួយទៀតដែលខ្ញុំចង់និយាយនោះគឺស្រាប់បងប្អូនអ្នកដែលធ្វើការបាទអ្នកដែលធ្វើការ មានប្រាក់ខែក្នុងខ្លួនហើយប្រហែលជាមួយខែ250ឬក៏300បាទបងប្អូនបងប្អូនមានអារម្មណ៍ថាបងប្អូនចាយលុយហ្នឹងគ្រប់ទេបងប្អូនបាទចាយទៅមានអារម្មណ៍ថាអឺចាយទៅគ្រប់អត់ទេឬក៏ចាយបានតែដើមខែទេចុងខែពិបាកទេបាទនេះខ្ញុំគិតថាបងប្អូនគួរតែរកចំណូលមួយដើម្បីមកតុបប្រាក់ខែរបស់យើង នៅពេលដែលបងប្អូនធ្វើការតែមួយមុខបាទគឺបងប្អូនមិនអាចខ្លាចជាអ្នកមានបានទេបាទនេះគឺជាសម្ដីរបស់លោកគ្រូសោមកសលបាទដែលខ្ញុំតែងស្ដាប់គាត់ហើយគាត់លើកឡើងមកបែបហ្នឹងគឺខ្ញុំគិតថាជាការត្រឹមត្រូវមួយបាទព្រោះថាយើងធ្វើការមួយមុខគឺมันអាចខ្លាចជាអ្នកមានបានទេអញ្ចឹងយើងគួរតែមានប្រភពចំណូលឲ្យបានច្រើនបាទប្រភពចំណូលឲ្យបានច្រើនគឺបងប្អូនគួរតែធ្វើឲ្យវាដែលល្អ អឺគំនិតខ្ញុំគិតថាបងប្អូនអាចបាទបើសិនយើងធ្វើការឲ្យគេបាទប្រាក់ខែយើងមាន200 250 300បាទគឺបងប្អូនគួរតែសន្សំឲ្យបានអឺ4លាន5លានអីទៅបាទដើម្បីទិញគោមួយមកបាទទិញគោមួយមកហើយបើសិនបងប្អូនអាចបងប្អូនទិញយកម៉េគោជាប់កូនមួយមកបាទមកម៉េមួយកូនមួយបាទព្រោះឥឡូវវារៀងធូរដែរ បាទមេមួយកូនមួយវាអាចតម្លៃត្រឹម4លៀនអីបាទ4លៀនកលាស់ឬក៏3លៀនជាងអីបងប្អូនទាំងមកហើយប្រយ័ត្នឲ្យគេក៏បានឲ្យបងប្អូនយើងដែលគាត់ទំនេរនៅផ្ទះអត់មានបានធ្វើអត់គាត់អត់បានធ្វើកាអីឲ្យគាត់មើលឲ្យទៅបាទហើយបងប្អូនអាចសំភ្លេចភ្លេចខ្លួនភ្លេចភ្លេចខ្លួនបាទគឺធ្លាក់កូនមួយបាទ2 3ឆ្នាំធ្លាក់កូនបាន2អីទៅបាទឃើញថានេះគឺជាចំនួនរបស់យើងមួយហើយកូនយើងវាកើតកូនរហូតបាទនេះគឺជាទ្របរបស់យើងបាទគឺជាទ្របបាទ វាមិនមែនជាបំណុលទេគឺវាជាទ្រពហើយទ្រពវាបង្កើតលុយឲ្យយើងជារយឆ្នាំបាទនេះគឺជាវភពចំនួន1ហើយខ្ញុំគិតថាបងប្អូនអ្នកដែលធ្វើការគេគាត់អឺគួរគិតបាទគួរគិត lang វិញតើតោងនឹងចំនួន1ហ្នឹងហើយបើមិនសិនយើងធ្វើការគេហើយយើងអត់មានគួរសារប្រខែ250ឬក៏300ខ្ញុំគិតថាវាអាចអាចចាយបានបាទត្រឹមយើងម្នាក់ឯងទេតែបើសិនជាបងប្អូនមានគួរសារបាទហើយបើសិនជាមាន អឺចាំម្ដាយចាំអពុកអីទៀតបាទនឹងខ្ញុំគិតថាវាអត់រួចទេនៅនោះគឺអត់អាចតុបបានទេអញ្ចឹងបងប្អូនគួរតែរូបពិភពចំណូលមួយតុបបាទតុបឲ្យបានគឺអ្វីដែលក្នុងមុខឥឡូវនេះគឺយើងបងប្អូនធ្វើអីក៏បានដែរបាទគឺសាច់លឿងបងប្អូនដែលឆ្លងយាយមិនតែខ្ញុំគិតថាមានតកោទេបានយើងបង្ហាយគេទៅគឺយើងមិនបាច់ចាំទៅមើលរងថ្ងៃទេបាទគឺយើងធ្វើការធ្វើការធម្មតាប៉ុន្តែយើងគាត់មិនបង្ហាយគេទៅហើយយើងរងចាំអា អឺផលចំណេញវិវាននៅពេលដែលយើងចាំបាន1ឆ្នាំ2ឆ្នាំ3ឆ្នាំទៅមុខទៀតបាទនេះគឺជាប្រភពចំណូលមួយផ្នែកសម្រាប់បងប្អូនហើយបើសិនបងប្អូនមានរដ្ឋភាពបាទបើកើតភពចំណូលរបស់បានច្រើននោះបាទគឺបងប្អូនប្រកបជាខ្លាយធ្នាក់មានដែរបាទមកតែមិនសិនបងប្អូនធ្វើចិញ្ចឹមគោប្រមុខក៏អាចខ្លាយធ្នាក់មានបានដែរលុះត្រាតែបងប្អូនធ្វើធំបាទចិញ្ចឹមគោចាប់ពី100ក្បាល1000ក្បាលឡើងទៅបាទគឺបងប្អូនអាចទីខ្លាយធ្នាក់មានហើយប៉ុន្តែ នៅពេលនេះគឺយើងកំពុងតែចាប់ផ្ដើមឡើងពីទូចទៅបាទគឺយើងបៀលវាទៅទូចទៅអញ្ចឹងយើងព្យាយាមធ្វើយ៉ាងណាកុំឲ្យដួលបាទកុំឲ្យដួលយើងធ្វើឲ្យដោយការស្រឡាញ់បាទធ្វើដល់យកចិត្តទុកដាក់អញ្ចឹងគឺខ្ញុំគិតថាវាអាចនឹងទៅមុខបាននៅពេលដែលយើង4 5ឆ្នាំទៅមុខទៀតបាទវីដេអូនេះគឺខ្ញុំចង់និយាយតែប៉ុណ្្នឹងហើយសូមសម្រាប់បងប្អូនអ្នកដែលមើលវីដេអូរបស់ខ្ញុំគត់ប្រកបជាជួយចូលក្នុងឡងមួយនេះ ហើយជាចុងក្រោយបាទសូមអរគុណសម្រាប់បងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំហើយរាល់វីដេអូដែលខ្ញុំផលិតឡើងគឺមានគោលអំណងតែមួយទេគឺដើម្បីឲ្យបងប្អូនមានគណិតអឺរីកចម្រើនក្នុងការវិស័យម្ចំគោទាំងអស់គ្នាហើយអឺយើងដើរទៅមុខទាំងអស់គ្នាហើយចាំមើល4 5ឆ្នាំទៀតគឺយើងនឹងមានអ្វីប្រែប្រួលបាទវីដេអូនេះគឺដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនាហើយ ជួបគ្នាវីដេអូក្រោយទៀតបាទបាយបាយសូមអរគុណ